សូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសួស្តីវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកអំពី Zone លំអិតនៃភ្នំបាណាដែលលោកអ្នកគួរដឹងមុនពេលដែលទៅកំសាន្តដើម្បីចំណេញពេលវេលាក្នុងការដើរកំសាន្តនៅពេលដែលលោកអ្នកធ្វើដំណើរទៅដល់ចំណតរថយន្តនោះនឹងមានឡានអគុយមកចាំទទួលលោកអ្នកដើម្បីឈ្មោះទៅកាន់បញ្ចូលលក់សម្បត្តិដែលនៅចំណុចនេះគឺជា Zone ទី1នៃការចាប់ផ្ដើមដំណើរកំសាន្តរបស់លោកអ្នកហើយលោកអ្នកក៏អាចផ្ញើអីវ៉ាន់ធ្ងន់ធ្ងន់នៅកន្លែងផ្ញើអីវ៉ាន់ប្រសិនបើលោកអ្នក check out ពីសណ្ឋាគាររួចរាល់ហើយបន្ទាប់មកលោកអ្នកគ្រាន់តែធ្វើដំណើរទៅតាមផ្លាកសញ្ញាដើម្បីឈ្មោះទៅរកស្ថានីយ៍ខ្សែកាបដើម្បីបន្តដំណើរទៅកាន់ Zone ទី2ដែល Zone ទី2គឺជាតំបន់មួយដែលពេញនិយមបំផុតនៅលើភ្នំបាណាសូមបញ្ជាក់ផងដែរថាសួនកំសាន្តភ្នំបាណាចែកចេញជា5 Zone សំខាន់ដែលលោកអ្នកអាចកំសាន្តបាននិងមានឧបករណ៍ជិះកំសាន្តលេងយ៉ាងសប្បាយរួមជាមួយនឹងសូសម្ដែងដោយជនជាតិអឺរ៉ុបផងដែរមកដល់ត្រង់ចំណុចនេះផងដែរគឺជាស្ថានីយ៍ទី1ដែលមានឈ្មោះថាស្ថានីយ៍ហុយអានដែលលោកអ្នកត្រូវបង្ហាញសម្បត្តិដើម្បីឡើងកន្ត្រកខ្សែកាបឆ្ពោះទៅកាន់ Zone ទី2ហើយដើម្បីទៅដល់ស្ថានីយ៍ទី2លោកអ្នកនឹងត្រូវធ្វើដំណើរប្រមាណជាជាង20នាទីតាមកន្ត្រកខ្សែកាបហើយមុនពេលទៅដល់ Zone ទី2យើងនឹងធ្វើដំណើរឆ្លងកាត់ភ្នំជាច្រើនអមជាមួយនឹងទេសភាពធម្មជាតិដ៏ស្រស់ស្អាតនៅក្នុងនេះក៏មានថង់សម្រាប់ក្អួតប្រសិនបើលោកអ្នកមានអាការៈពុលផងដែរThank you.
ឥឡូវនេះយើងបានមកដល់ zone ទី2ហើយដែលជា zone ដែលពេញនិយមបំផុតនៅទីនេះចំពោះចំណុចនេះផងដែរខ្ញុំសូមណែនាំឲ្យលោកអ្នកចេញដំណើរពីព្រលឹមដើម្បីឆាប់បានមកដល់ទីនេះពីព្រោះថានៅតំបន់នេះគឺមានអ្នកមកកំសាន្តច្រើនហើយប្រសិនបើលោកអ្នកមកដល់បានមុនគេពីព្រលឹមនោះលោកអ្នកអាចថតរូបបានស្អាតដោយមិនសូវមានមនុស្សច្រើនចំពោះស្ថានីយ៍នេះផងដែរគឺមានឈ្មោះថាស្ថានីយ៍បុកដោដែលមានស្ពានមាសបាតដៃដែលជាទីចាប់អារម្មណ៍បំផុតសម្រាប់អ្នកដែលមកកំសាន្តលើភ្នំបណ្ណានេះដោយតែលោកអ្នកបានឃើញជាក់ស្ដែងហើយទីនេះគឺមានមនុស្សច្រើនកុះកមែនតែនបន្ទាប់ពីលោកអ្នកលេងកំសាន្តនៅ zone ទី2នេះចប់រួចរាល់អ្នកនឹងត្រូវធ្វើដំណើរបន្តដោយថ្មើរជើងពី zone ទី2ឆ្ពោះទៅកាន់ zone ទី3ដែលនៅ zone ទី3នេះផងដែរគឺមានសួនផ្កា lavender ដ៏ស្រស់ស្អាតរួមជាមួយនឹងវត្តព្រះពុទ្ធរូបធំដែលមានឈ្មោះថាវត្តលេងអងបន្ទាប់ពីលេងកំសាន្តនៅទីនេះរួចយើងនឹងត្រូវធ្វើដំណើរបន្តទៀតឆ្ពោះទៅកាន់ស្ថានីយ៍ត្រាំវេដែលរថភ្លើងនឹងជូនអ្នកបន្តទៅកាន់ស្ថានីយ៍ទី4ហើយមកដល់ត្រង់ចំណុចនេះផងដែរគឺលោកអ្នកត្រូវតម្រង់ជួរដើម្បីចាំរថភ្លើងមកទទួលនៅពេលនេះរថភ្លើងនឹងធ្វើដំណើរចេញពីស្ថានីយ៍ Zadin ដែលនឹងជូនអ្នកបន្តទៅស្ថានីយ៍ទី4
ឥឡូវនេះរថភ្លើងបាននាំយើងមកដល់ស្ថានីយ៍ថ្មីមួយទៀតហើយដែលស្ថានីយ៍នេះអ្នកនឹងអាចបន្តដំណើរតាមកន្ត្រកខ្សែកាបឆ្ពោះទៅកាន់ Zone ទី5ដែល Zone ទី5នេះគឺជា Zone សំខាន់មួយដែរដែលមានភូមិអឺរ៉ុបនិងមានកន្លែងកំសាន្តគួរជាទីចាប់អារម្មណ៍ជាច្រើនសូមបញ្ជាក់ផងដែរថានៅត្រង់ចំណុច Zone ទី4នេះគឺมันមានអ្វីដែលគួរឲ្យចាប់អារម្មណ៍ប៉ុន្មានទេដែលវាគ្រាន់តែជាស្ថានីយ៍ដែលសម្រាប់ភ្ជាប់លោកអ្នកតាមកន្ត្រកខ្សែកាបឆ្ពោះទៅកាន់ភូមិអឺរ៉ុបនៅ Zone ទី5តែប៉ុណ្ណោះទីនេះគឺជាផ្លូវដែលយើងត្រូវបន្តដំណើរឆ្ពោះទៅកាន់ស្ថានីយ៍កន្ត្រកខ្សែកាបដែលអាចនាំលោកអ្នកទៅដល់ភូមិអឺរ៉ុបឥឡូវនេះយើងនឹងបន្តដំណើរជាបន្តទៀតចេញពីស្ថានីយ៍ទី4ដែលមានឈ្មោះថាស្ថានីយ៍ The Bay ហើយនៅពេលដែលលោកអ្នកធ្វើដំណើរនៅលើកន្ត្រកខ្សែកាបយើងក៏អាចមើលឃើញនៅទិដ្ឋភាពភូមិអឺរ៉ុបពីចម្ងាយផងដែរសូមបញ្ជាក់ផងដែរថានៅលើភូមិអឺរ៉ុបដែលជា Zone ទី5នេះអ្វីដែលថ្មីបំផុតសម្រាប់ទីនេះគឺឧបករណ៍ជិះកម្សាន្ត Alpine Roller Coaster ដូចនេះនៅពេលដែលលោកអ្នកបានធ្វើដំណើរមកដល់ទីនេះកុំភ្លេចសាកល្បងនៅ Roller Coaster មួយនេះឥឡូវនេះយើងបានធ្វើដំណើរមកដល់លើភូមិអឺរ៉ុបហើយដែលនៅទីនេះគឺមានកន្លែងកំសាន្តជាច្រើនរួមជាមួយនឹងការសម្ដែងសូជាច្រើនពីជនជាតិអឺរ៉ុបផងដែរតោះអញ្ចឹងខ្ញុំនឹងនាំលោកអ្នកទៅទស្សនាទិដ្ឋភាពនៅលើភូមិអឺរ៉ុបជាបន្តសិនមុនពេលដែលយើងបន្តដំណើរជាបន្តទៀតឥឡូវនេះខ្ញុំនឹងសាកល្បងជាមួយនឹងឧបករណ៍កំសាន្ត Roller Coaster ដែលជាលើកទី1របស់ខ្ញុំផងដែរហើយយើងត្រូវតម្រង់ជួរចាំព្រោះដោយសារមានមនុស្សច្រើនThank you.
ឥឡូវនេះបន្តពីសាក់លវងជាមួយនឹង roller coaster រួចហើយខ្ញុំនឹងបន្តដំណើរកំសាន្តជាបន្តទៀតឆ្ពោះទៅកាន់វិហារអឺរ៉ុបដែលនៅលើភូមិបារាំងនេះក្រៅពីវិហារគ្រីស្ទៀននៅត្រង់ zone មួយនេះក៏មានវិហារបែបសាសនារបស់វៀតណាមនៅទីនេះផងដែរនៅខាងលើវិហារមួយនេះក៏មានហាងតែសម្រាប់លោកអ្នកចូលរសជាតិតែបែបជនជាតិវៀតណាមផងដែរហើយលោកអ្នកក៏អាចមើលឃើញទេសភាពភូមិបារាំងទាំងមូលពីលើវិហារនេះផងដែរនៅពេលដែលលោកអ្នកមកដល់ទីនេះកុំភ្លេចភ្លក់រសជាតិនៅបាប៊ីឃ្យូដ៏ឈ្ងុយឆ្ងាញ់បែបកូរ៉េដែលមានទាំងបាប៊ីឃ្យូសាច់មាន់បាប៊ីឃ្យូសាច់គោនិងគ្រឿងសមុទ្រផងដែរបន្ទាប់ពីភ្លក់រសជាតិបាប៊ីឃ្យូរួចហើយយើងនឹងបន្តដំណើរទៅមើល show សម្ដែងដោយជនជាតិអឺរ៉ុបជាបន្តទៀត
ន្ទាប់ពីការកំសាន្តនៅហ្សូនទី5រួចរាល់យើងនឹងធ្វើដំណើរចាក់ចេញពីហ្សូនទី5ឆ្ពោះទៅកាន់ហ្សូនចុងក្រោយគឺហ្សូនទី6យ៉ាងម៉េចដែរបន្ទាប់ពីបានទស្សនានៅវីដេអូមួយនេះតើលោកអ្នកនឹងមានគម្រោងមកកំសាន្តនៅភ្នំបាណាដែរឬទេសង្ឃឹមថាវីដេអូមួយនេះនឹងមានប្រយោជន៍សម្រាប់លោកអ្នកអរគុណសម្រាប់ការទស្សនាហើយសូមកុំភ្លេចចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត។